OK សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់ចង់បាន regulator បាទដុំទុកខ្យល់ regulator សម្រាប់សេរីអីក៏បានដែរណាបើខ្ញុំអត់មានក្នុងរូបនេះបងប្អូនអាចយករូបរបស់បងប្អូនដែលគាត់ចង់បានយកមកកំងបានអញ្ចឹងសម្រាប់នេះគឺប្រភេទកែវឆ្លោះណានេះកែវឆ្លោះនេះយើងមើលពីក្រោយទៅឃើញហើយបន្ទាប់មកយើងមើលក្នុងនេះក៏ឃើញដែរឃើញទេបាទមើលពីចំហៀងដាក់ទូរស័ព្ទទៅនេះមកចំឃើញរូបនៅនេះបែរទៅមុខវិញមើលចំហៀងឃើញរូបឃើញទេ ហើយច្បាស់ល្អណាស់ខ្ញុំធានាឲ្យច្បាស់ចែកតែម្ដងនេះច្បាស់ថ្លាអញ្ចឹងណាហ្នឹងហើយអញ្ចឹងសម្រាប់កែវចិត្តនេះមានកន្លែងឲ្យបិទជាមួយនឹងអាជើងនេះនេះជើងសម្រាប់ចាប់ទូរស័ព្ទអញ្ចឹងយើងបោះយើងត្រូវកន្លែងណាយើងបិទនៅកន្លែងហ្នឹងទៅដើម្បីងាយស្រួលក្នុងការប្រើចាប់ទូរស័ព្ទរបស់យើងហ្នឹងហើយហើយអានេះ red dot បាទសិតរបស់ភ្ញៀវនេះភ្ញៀវចាំមកដល់ហើយហើយអានេះកាតសភៅទេវាអត់មានប្រយោជន៍អីទេកាតសភៅណែនាំរបស់ regulator នេះ cricket របស់ភ្ញៀវកំង នេះសម្រាប់ regulator យកតែ regulator ទៅទេទេហ្នឹងហើយអញ្ចឹងសម្រាប់ទិញទៅខ្ញុំដាក់ឲ្យទាំងអស់ហ្នឹងគ្រឿងបន្លាស់មានប្រមាណមកតាមហ្នឹងខ្ញុំដាក់ឲ្យទាំងអស់ទៅអត់មានទៅដកយកទៅអីទេចូលទៅនេះ regulator បាទអានេះបោះញៀវដែរ OK អានេះក៏បោះញៀវដែរហ្នឹងហើយហើយសម្រាប់ regulator មានច្រើន mode ជាងហ្នឹងទៀតចង់បានអា mode ណាក៏បានដែរហើយតម្លៃតានេះឲ្យទុនទុនមែនតើតម្លៃពិសេសគាត់ណាកំងចាំយូរឆាប់តិចទៅបាទបានអាចមួយអាទិត្យអីចឹងទៅណាហ្នឹងហើយអាចលើសតិចតួចទៀតហើយកាលបើលឿន ទៅ10ថ្ងៃឬក៏5ថ្ងៃទេប៉ុន្តែបាទជួនកាលអាចឡើងដល់2អាទិត្យវាតាមមកបានចាក់ស្ដែងបាទនេះកំពងតែតម្លៃធានាឲ្យណាហ្នឹងហើយ100 100ហ្នឹងហើយតែពិសេសពិសេសនេះជើងចាស់សម័យដល់នេះដែរទេអានេះបងអំពថៃនេះបងជ័រនេះ10គ្រាប់តម្លៃទុនទុនអានេះញញួរចូលឆ្នៃធ្វើអីធ្វើទៅអានេះណែនេះដុំទុំរបស់វាអានេះខ្សែស្នប់បាទនេះសម័យធំរៀបចំដាក់ជូនភ្ញៀវថ្ងៃហ្នឹងចឹងបងប្អូនចង់បានអីទៀតផ្សេងផ្សេងណាតាក់តងមក OK លេខទូរស័ព្ទនេះ page ពិភពគ្រប់យ៉ាង Telegram 085 327231លេខសវេលុយ3000បាទ Facebook ហ្នឹងហើយពិភពគ្រប់យ៉ាងក៏មាន page ក៏មានដាក់រូបទាំងហ្នឹងដូចគ្នាណាតាម YouTube TikTok បាទដូចគ្នាចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតចង់កំងអីតាក់ទងមកបានបងបងអរគុណកុំភ្លេចណាវេលុយមកមុនមិនញ៉ាំបានឲ្យ